បងប្អូនទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ខ្ញុំបាទ Robert គឺជាអគ្គនាយកក្រុមហ៊ុន OCSR រាជធានីសម្រោះដែលជាក្រុមហ៊ុននាំចូលនៅគ្រឿងសម្អាងស្របច្បាប់នៅក្នុងប្រទេសកម្ពុជាថ្ងៃនេះក្រុមហ៊ុនផ្ដល់ឱកាសឲ្យបងប្អូនដែលចង់ក្លាយជាតំណាងចែកចាយមាន5កញ្ចប់ឲ្យបងប្អូនជ្រើសរើសកញ្ចប់$39ដុល្លារបងប្អូនទទួលបាន3ឈុតកញ្ចប់$120ដុល្លារបងប្អូនទទួលបាន10ឈុតថែមជូន2ប្រអប់កញ្ចប់$500ដុល្លារបងប្អូនទទួលបាន50ឈុតថែមជូន10ប្រអប់កញ្ចប់$1,700ដុល្លារបងប្អូនទទួលបាន200ឈុតថែមជូន50ប្រអប់កញ្ចប់$2,550ដុល្លារបងប្អូនទទួលបាន300ឈុតថែមជូន80ប្រអប់អត្ថប្រយោជន៍ដែលបងប្អូនទទួលបានពីការកាត់កញ្ចប់នីមួយៗគឺមាន5 1ចំណេញពីការលក់រាយលើស 100%ពីចំណេញពីការគ្រប់គ្រងស្តុកដេប៉ូតូចធំ 0.5 កាក់ក្នុងមួយឈុត3ចំណេញពីការណែនាំផ្ទាល់$1ដុល្លារក្នុងមួយឈុត4ចំណេញពីការក្រុមហ៊ុនចោះធ្វើទីផ្សារជូននិងកាន់ភេករយៈពេលពេញមួយឆ្នាំ5លក់មិនចាញ់ទិញចូលវិញដោយមានកុងត្រាត្រឹមត្រូវមិនឲ្យបងប្អូនខូចខាតសំបីតែ$1ដុល្លារបញ្ជាក់សម្រាប់បងប្អូនដែលជាស្ត្រីដែលមិនចេះលក់ក្រុមហ៊ុនមានវីដេអូបង្រៀនបងប្អូនទាក់ទងជាមួយនឹងការលក់បង្រៀនបងប្អូនទាក់ទងជាមួយនឹងការធ្វើទីផ្សារកាត់តវីដេអូកាត់តរូបភាពប៊ូតផេកដោយមានទំនុកចិត្តខ្ពស់នៅក្នុងការរកស៊ីជាមួយនឹងក្រុមហ៊ុន OCSR រាជធានីសម្រាប់បងប្អូនដែលចង់ក្លាយជាតំណាងចែកចាយជាមួយនឹងក្រុមហ៊ុនដែលមានទំនុកខុសត្រូវខ្ពស់ដែលក្រុមហ៊ុនផ្ដល់គ្រប់បែបយ៉ាងជូនដល់បងប្អូនបងប្អូនអាចទំនាក់ទំនងជាមួយនឹងក្រុមហ៊ុន OCSR រាជធានីសម្រាប់តាមរយៈលេខទូរស័ព្ទ087744562 078262650085 55 49 473សូមអរគុណ